រាល់ថ្ងៃនេះមកនៅភ្នំពេញបានជិតមួយឆ្នាំហើយនៅតែប្រហែលថ្ងៃទៀតគឺខ្ញុំមួយឆ្នាំនៃការធ្វើដំណើរមករស់នៅរាជធានីភ្នំពេញដោយរស់នៅម្នាក់ឯងពឹងផ្អែកទៅលើសមត្ថភាពសិល្បៈទាំងស្រុងហើយក៏សូមអរគុណដល់លោកពូក៏ដូចជាអ៊ំស្រីដែលតែងតែផ្ដល់នៅថវិកាមួយចំនួនដើម្បីឲ្យក្មួយធ្វើជាដើមទុនក្នុងការមករស់នៅទីនេះហើយនឹងអរគុណដល់អ្នកដែលផ្ដល់ការងារឲ្យកន្លងមកដែលធ្វើឲ្យខ្ញុំមានប្រាក់ចំណូលក្នុងការមករស់នៅភ្នំពេញទុបីទៅពេលខ្លះដាច់លុយវេទនាដាច់ម្ហូបដាច់ស្បៀងអាហារហើយនិយាយរួមនៅភ្នំពេញគឺចំណាយច្រើនមែនទែនចុះតាពីលើផ្ទះទៅគឺអស់លុយបងប្អូនចាបងប្អូនគួរយល់ឲ្យថានៅភ្នំពេញចំណាយទៅលើអីខ្លះនៅបន្ទប់ជួលថ្លៃទឹកថ្លៃភ្លើងការធ្វើដំណើរម្ហូបអាហារចំណាយផ្សេងផ្សេងនិយាយរួមទៅគឺច្រើនមែនទែនដែលយើងអាចបរិយាយប្រាប់ថាចំណាយទៅលើអីខ្លះគឺគ្រឿងសម្ភារៈដែលសិល្បៈវាថ្លៃហើយខ្ញុំត្រូវចំណាយទៅលើគ្រឿងអស់នឹងហើយអាហារយារួមទៅយើងត្រូវចំណាយទាំងអស់ជាពិសេសយើងជាសិល្បករចឹងយើងចំណាយទៅលើសម្លៀកបំពាក់អីចឹងណាបងប្អូនចាអញ្ចឹងហើយបើសិនជាខ្ញុំប្រាប់ថាខ្ញុំអត់លុយអត់មានអ្នកជឿដោយសារឃើញការងារសិល្បៈយើងចេញក្រៅច្រើនប៉ុន្តែមែនទែនទៅការងារអស់នឹងចំណូលច្រើនចំណាយក៏ច្រើនដែរបងប្អូនចាពោះយើងត្រូវការហូបចុកហើយថ្លៃធ្វើដំណើរហើយដូចខ្ញុំមានបំណុលយើងអាចសំលុយសងគេខ្លះហើយយើងពឹងផ្អែកទៅលើខ្លួនឯងទាំងស្រុងអត់មានអ្នកជួយទេអ្នកទេយើងក៏អត់ហើយបងប្អូនយើងក៏អត់អញ្ចឹងយើងគឺជួយទៅអ្នកទេផងជួយខ្លួនឯងផងអញ្ចឹងគឺពិបាកខ្លាំងមែនទែនសម្រាប់ខ្ញុំប៉ុន្តែសួរថារៀតថយឯងពេលខ្លះក៏រៀតថយដែរបងប្អូនមិនមែនថាខ្ញុំជាមនុស្សដែលរឹងមាំរហូតនោះទេខ្ញុំជាមនុស្សស្រីមានចិត្តមានបេះដូងក៏ប៉ុន្តែធ្វើម៉េចបើតស៊ូដែរប៉ុន្តែវាមិនមានហើយរាល់ថ្ងៃមានកិត្តិយសដោយសារតែមានប្រជាជនលោកតាលោកយាយអ៊ំពូមីងបងប្អូនមួយចំនួនគាត់ស្រឡាញ់ចូលចិត្តយើងហើយខ្ញុំគិតថាខ្ញុំបានរួមចំណែកមួយយ៉ាងធំដែលបានជួយផ្សព្វផ្សាយនៅទម្រង់សិល្បៈហើយខ្ញុំមើលពេលខ្លះខ្ញុំចំណាយលុយខ្លួនឯងអស់ច្រើនទៅលើអស់នឹងគ្រឿងអស់នឹងធ្វើ concept អីមួយដើម្បីបង្ហាញឲ្យបងប្អូនបានទស្សនាកុំឲ្យថាស្ងាត់ពេកចឹងណាបងប្អូនចា៎ហើយមែនទែនទៅគឺអរគុណច្រើនមែនទែនដល់បងប្អូនគាត់ស្រឡាញ់ចូលចិត្តខ្ញុំសឹងតែថា 1% ក៏គ្មានអ្នកស្អប់ខ្ញុំដែរអានេះខ្ញុំនិយាយដោយត្រង់អាចថាខ្ញុំបានធ្វើបន់ច្រើនខ្ញុំបានបង្ហាញទម្រង់របស់ខ្ញុំប៉ុន្តែបើសិនជាមានអ្នកមិនចូលចិត្តខ្ញុំខ្ញុំអត់ដឹងថាដោយសារមូលហេតុអីទេដោយសារខ្ញុំអត់ដែលបានទៅជេរម្នាយណាគេទេហើយយ៉ាថ្ងៃហ្នឹងរឿងត្រាម៉ាបន្តិចអីប៉ុន្តែខ្ញុំគ្រាន់តែចង់បញ្ជាក់ថាខ្ញុំមិនមែនជាកូនអ្នកមានខ្ញុំមិនមែនជាមនុស្សដែលកើតមកមានស្រាប់ចឹងហ្នឹងបងប្អូនរាល់ថ្ងៃខ្ញុំក៏អត់ដែរខ្ញុំមានតែកិត្តិយសគេឈ្មោះទេតើបើសិនលុយកាក់ខ្ញុំអត់មានទេហើយមានបងប្អូនមួយចំនួនគាត់
ឆាតមកពឹងពាក់អីខ្ញុំប្រាប់ថាខ្ញុំអត់អានឹងបើសិនជាបងប្អូនអត់ជឿខ្ញុំមិនដឹងថាធ្វើម៉េចទេព្រោះខ្ញុំអត់មែនខ្ញុំក៏ខ្ជិលគេខ្ញុំក៏ជពាក់គេច្រើនដែរស្របដែលខ្ញុំជពាក់គេស្របទៅចូលជិត2000ណាបងប្អូនចាវាច្រើនសម្រាប់ខ្ញុំដែលខ្ញុំចំណូលតិចចំណាយច្រើនដូចខ្ញុំនៅភ្នំពេញអញ្ចឹងខ្ញុំចំណាយទាំងសពហើយការងារមានមួយមួយហើយពេលខ្លះអត់ត្រូវតម្លៃគ្នាយើងដាក់តម្លៃទៅពួកគាត់គិតថាថ្លៃអញ្ចឹងទៅប៉ុន្តែសួរថាតម្លៃហ្នឹងមែនតើទៅតើថ្លៃហូបចុកធ្វើដំណើរហ្នឹងសឹងទាំងអស់ហើយហើយបើសិនស្នាក់នៅអីទៀតគឺអស់ច្រើនមែនតើចាអរគុណបងប្អូនដែលស្រឡាញ់ចូលចិត្តនិងគាំទ្រអរគុណច្រើន